បាទសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលប៊ូសលក់ផលិតផលនៅលើអនឡាញគឺនៅលើ Facebook ហើយបងប្អូនត្រូវការភ្ជាប់កាតចូលទៅក្នុង account Ad Manager របស់បងប្អូនសម្រាប់ទូទាត់លុយជាមួយ Facebook សម្រាប់បងប្អូនដែលមិនធ្លាប់ភ្ជាប់សោះហើយនឹងសម្រាប់បងប្អូនដែលធ្លាប់ភ្ជាប់ម្ដងហើយប៉ុន្តែភ្លេចវិធីភ្ជាប់កាតឬក៏ផ្លាស់ប្ដូរកាតសារជាថ្មីវីដេអូនេះគឺសម្រាប់បងប្អូនហើយដើម្បីភ្ជាប់កាត Visa ឬ Master របស់យើងចូលទៅក្នុង account Ad Manager ជាដំបូងបងប្អូនចូលមកក្នុង Firefox ឬក៏ Google Chrome មកបន្ទាប់មកបងប្អូនចូលមកក្នុង Ad Manager សម្រាប់ខ្ញុំគឺខ្ញុំបាន pin Ad Manager ទុកនៅទីនេះយើងចុចចូលមកសម្រាប់បងប្អូនដែលថ្មីបងប្អូនមិនដឹងថាចូលមកក្នុង Ad Manager ហ្នឹងតាមវិធីណាបងប្អូនអាចធ្វើតាមខ្ញុំឧទាហរណ៍ថាបងប្អូនថ្មីបងប្អូនចូលមកដល់កន្លែងហ្នឹងបងប្អូនគ្រាន់តែវាយពាក្យ ADS Manager មក ADS Manager នេះ Enter ទៅបន្ទាប់មកបងប្អូន scroll ទៅក្រោមបន្តិចមករកមើល website របស់ Facebook ហើយរកមើលពី ADS Manager Meta for Business បងប្អូនចុចកន្លែងហ្នឹងមកបន្ទាប់មកបងប្អូនចូលទៅក្នុង Go to Ad Manager នេះមកពេលហ្នឹងគឺវានឹងឆ្លងទៅកន្លែងដែលខ្ញុំបង្ហាញមិញហ្នឹងហើយអានេះគឺជា campaign ដែលបងប្អូនមើលរបស់ខ្ញុំចេញទម្រង់បែបនេះណានេះដូចគ្នាខ្ញុំបិទរបស់ខ្ញុំចោលអូខេខ្ញុំបង្ហាញនៅទីនេះតែម្ដងបងប្អូនចូលមកគឺឃើញក្នុងទម្រង់បែបហ្នឹងករណីខ្លះបងប្អូនចុចមកអត់ដល់កន្លែងហ្នឹងទេគឺទាមទារការ log in account ដោយសារបងប្អូនអត់ដែល register ចូលសោះណាអញ្ចឹងបងប្អូន log in តាមជាក់ស្ដែងមកបើវាទី account Facebook បងប្អូនវាយ account Facebook មកមាន Gmail ហើយនិង password របស់យើងហ្នឹងពេលចូលមកភ្លាមគឺវាមានទម្រង់បែបហ្នឹងហើយអានេះគឺជាកន្លែង boost កន្លែង campaign ណាកន្លែងរៀបចំការ boost ផ្សេងខ្ញុំអត់បង្ហាញកន្លែងហ្នឹងទេគឺខ្ញុំបង្ហាញរបៀបដាក់កាតតែម្ដងឬផ្លាស់ប្ដូរកាតនេះគឺយើងយកពាក្យ billing and payments ចុចលើវាមកអូខេចូលមកដល់កន្លែងហ្នឹងបងប្អូនត្រូវ select យកពាក្យ payment setting នេះចុចលើសញ្ញាកាតហ្នឹងមកអូខេហើយយើងអូសមកក្រោមមក scroll មកក្រោមបន្តិចមកករណីខ្ញុំនេះគឺនេះខ្ញុំធ្លាប់ភ្ជាប់ Visa card ដែលមានកតុយលេខកាត7266នេះហើយឥឡូវដល់ឆ្នាំ2025គឺវាផុតកំណត់ខ្ញុំទៅតែផ្លាស់ប្ដូរ Visa card ជាមួយ ABA ថ្មីអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនត្រូវផ្លាស់ប្ដូរវាចេញឬក៏បងប្អូនត្រូវ add ថ្មីចូលអញ្ចឹងណាបងប្អូនចុចលើពាក្យ add payment method ហ្នឹងមកបន្ទាប់មកយើងជ្រើសរើសតើយើងភ្ជាប់កាតប្រភេទណាក្រុមកាត Visa Master ឬក៏ PayPal ឬក៏ add credit account នេះផ្សេងអញ្ចឹងករណីនេះគឺខ្ញុំអនុវត្តកាត Visa ដែលខ្ញុំភ្ជាប់ជាមួយ ABA ណាខ្ញុំសូមបញ្ជាក់ណាបងប្អូនគឺ Visa ដែលអាចវេលុយឆ្លងប្រទេសបានណាមិនមែនកាត local ធម្មតាទេគឺកាតដែលអាចទូទាត់លុយឆ្លងប្រទេសបានអញ្ចឹងបងប្អូន select យក option មួយហ្នឹងមកចុច next មកដល់កន្លែងនេះគឺវាឲ្យយើងបំពេញហើយអានេះគឺ name on card មានន័យថាឈ្មោះរបស់យើងនៅក្នុងកាតហ្នឹងខ្ញុំបង្ហាញបន្តិចជាទូទៅនេះឈ្មោះរបស់យើងគឺនៅរំលឹកម្ដុំហ្នឹងឈ្មោះអីអាចទៅនេះអាចទៅនេះអញ្ចឹងទៅអាស្រ័យលើប្រភេទកាតតាមឆ្នាំណាបងប្អូនរកមើលអានេះឈ្មោះ account បងប្អូនវាយអាឈ្មោះហ្នឹងឲ្យចំមកគឺបំពេញកន្លែងហ្នឹងមកហើយ card number គឺបងប្អូនខ្ញុំបង្ហាញដែរនេះ card number គឺអាលេខ14ខ្ទង់នេះឯងនេះហើយខ្ញុំសូមបញ្ជាក់បងប្អូនថាសម្រាប់ឆ្នាំ2025តទៅកាតធនាគារខ្លះគឺនៅលើកាតបងប្អូនហ្នឹងគឺអត់មានលេខនេះទេគឺវាទាមទារបងប្អូនចូលទៅយកនៅក្នុង app អញ្ចឹងណាបងប្អូនចូលទៅក្នុង app BA បងប្អូនឃើញហើយចុចកន្លែងកាតទៅគឺវាចូលលេខហ្នឹងមកហើយសម្រាប់ឆ្នាំមុនឆ្នាំ2025កាតចាស់គឺវាមានលេខនឹងស្រាប់នៅលើកាតបងប្អូនខាងក្រៅហ្មងប៉ុន្តែសម្រាប់កាតចំនួនថ្មីរបស់ ABA គឺអត់មានទេបងប្អូនត្រូវចូលទៅយកក្នុង app អញ្ចឹងបងប្អូនវាយ card number ទាំង14ខ្ទង់នេះចូលមកហើយ YY នេះគឺសម្រាប់ខែហើយនឹងឆ្នាំតើវានៅកន្លែងណានៅលើកាតគឺវានៅកន្លែងនេះបងប្អូននេះគឺ12 22នេះអាហ្នឹងគឺជាអានេះ នេះអានេះ YY គឺថាមានន័យថាខែហើយនឹងឆ្នាំអញ្ចឹងណាបងប្អូនវាយលេខ12និង22ហ្នឹងមកហើយសម្រាប់ CVV តើនៅកន្លែងណានៃកាតរបស់យើង CVV គឺនេះគឺវាមានទម្រង់បែបនេះគឺវានៅខាងក្រោយកាតរបស់យើងណាផ្នែកខាងក្រោយដែលមានឆ្នូតខ្មៅនេះហើយវាមានលេខមកបន្ទាត់ដែលព្រាលដែលគេបាំងនេះ
ហើយលានកតុយលេខ3ខ្ទង់គឺនឹងហើយគឺជាលេខ CVV ហើយដូចខ្ញុំបញ្ជាក់មិញអញ្ចឹងសម្រាប់កាតចំនួនចាស់វាមានលេខហ្នឹងនៅលើកាតបងប្អូនខាងក្រៅប៉ុន្តែកាតចំនួនថ្មីគឺយើងត្រូវចូលទៅក្នុង app ABA ឬ ACDA អញ្ចឹងទៅករណី ABA បងប្អូនចូលទៅក្នុងកន្លែងកាតហើយបងប្អូនរកមើលពាក្យថា show នេះប៊ូតុងដាក់ថា show CVV នេះបងប្អូនរកប៊ូតុងហ្នឹងប៊ូតុងមិនមែនដាក់នៅលើកាតហ្នឹងទេប៉ុន្តែវានៅខាងក្រោមវានៅផ្នែកខាងក្រោមដែល ABA កំណត់មកណាអញ្ចឹងបងប្អូនចុចពាក្យ show VVV ហ្នឹងមកCVV ហ្នឹងមកពេលហ្នឹងគឺវានឹងបង្ហាញអាកូដ3ខ្ទង់នៅលើ app បងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនយកអាកូដហ្នឹងមកបំពេញនៅកន្លែងនេះហើយករណីខ្ញុំនេះខ្ញុំត្រូវការបំពេញថ្មីអញ្ចឹងខ្ញុំបំពេញតាមជាក់ស្ដែងនៃការរបស់ខ្ញុំហើយត្រង់ចំណុចដែលខ្ញុំបំពេញហ្នឹងខ្ញុំអត់បង្ហាញបងប្អូនទេព្រោះវាជាសុវត្ថិភាពផ្ទាល់ខ្លួនរបស់ខ្ញុំអញ្ចឹងខ្ញុំវាយព័ត៌មានរបស់ខ្ញុំមកផ្លែតឥឡូវនេះគឺខ្ញុំបំពេញរួចហើយចុចកន្លែង click set as default payment method មកមានន័យថាបើយើងដាក់កាតច្រើនហើយបើយើង click កន្លែងនេះគឺវាមានន័យថាយើងកំណត់ឲ្យកាតមួយហ្នឹងជាអត្ថិភាពសម្រាប់ទូទាត់សម្រាប់ Facebook កាត់យកលុយមុនគេអញ្ចឹងណាហើយយើងអាច add កាត 2 3 ក៏បានដែរហើយក្នុងអាករណីកាតអត្ថិភាពទី1របស់យើងនឹងអត់មានលុយគ្រប់ Facebook កាត់អត់បាន Facebook នឹងកាត់អាកាតទី2 automatic ហើយបងប្អូនចុច save មកខ្ញុំកំពុងតែបញ្ចូលការរបស់ខ្ញុំចូលទៅហើយអូខេឥឡូវនេះគឺខ្ញុំបញ្ចូលបានជោគជ័យហើយបងប្អូនចុច next មកអូខេអានេះគឺជា Visa card របស់ខ្ញុំដែលវាធ្លាប់ expire ណាហើយឥឡូវនេះគឺខ្ញុំ select យក Visa card ថ្មីដែលខ្ញុំទើបតែបើកមក select លើវាមកពឹបអូខេបន្ទាប់មកបងប្អូនអាចចុច pay now ប៉ុន្តែករណីខ្ញុំវិញខ្ញុំអត់ទាន់ pay ទេដោយសារខ្ញុំចង់ឲ្យវាដើរគ្រប់ threshold មានន័យថាគ្រប់ទំហំដែលវាត្រូវកាត់យូកាត់ម្ដងណាវាអាចដល់ពី$300អីបើវាកាត់ម្ដងអញ្ចឹងខ្ញុំអត់ទាន់ pay វាទេគឺខ្ញុំទុកចោលអញ្ចឹងមានន័យថាខ្ញុំបានកំណត់កាតថ្មីរបស់ខ្ញុំនេះជាអត្ថិភាពមានន័យថាឲ្យតែដល់ថ្ងៃដែលវាត្រូវកាត់គឺវាត្រូវកាត់លុយចេញពីកាតមួយហ្នឹងហើយអាកាត expire នេះមួយរយៈក្រោយមកវានឹងបាត់ទៅ automatic អានេះណាហើយបងប្អូនចង់ដាក់កាតទី2ទី3ទៀតបងប្អូនគ្រាន់តែចុចកន្លែងនេះ add ថ្មីមកអញ្ចឹងណានេះ add payment method បងប្អូនចុច add ថ្មីមកឬបងប្អូនចង់ទូទាត់លុយជាមួយ Facebook ភ្លាមចុច pay កន្លែងណាមកគឺវាកាត់លុយចេញពីក្នុងកាតហ្នឹងហើយអញ្ចឹងណាតែខ្ញុំអត់ចុចទេខ្ញុំខ្វែងអញ្ចឹងកាតថ្មីមួយទៀតគឺខ្ញុំបានបំពេញចូលហើយខ្ញុំចង់ remove កាតនេះចេញបងប្អូនចុចលើឆ្នុច3ខាងស្ដាំនៅកន្លែងនេះមកចុច remove មកអូខេមុននឹង remove វាទាមទារឲ្យយើងហ្នឹងទូទាត់លុយសងសិនអញ្ចឹងខ្ញុំអត់ទាន់ទូទាត់ខ្ញុំទុកចោលទៅអញ្ចឹងណាតិចទៀតនៅពេលដែលវាត្រូវការកាត់គឺវានឹងកាត់ពីក្នុងអាកាតនេះហើយយើងលែងជាពាក់លុយ Facebook ពេលហ្នឹងយើងអាច remove បានហើយអញ្ចឹងណាអានេះគឺជារបៀបក្នុងការបញ្ចូលកាតគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយបងប្អូនចូលមកក្នុង campaign មកខាងក្រៅវិញមកអាហ្នឹងគឺបងប្អូនអាចចុច boost អីបានធម្មតាហើយវីដេអូក្រោយៗទៀតខ្ញុំនឹងបង្ហាញអំពីរបៀបនៃការ boost លក់ផលិតផលលើ online ផ្សេងៗហ្នឹងគឺវាមាននៅក្នុងវីដេអូក្រោយៗបងប្អូនអាច follow subscribe channel របស់ខ្ញុំទៅខ្ញុំនឹងចែករំលែកចំណេះដឹងទាក់ទងទៅនឹងការ boost លក់ផលិតផលគ្រប់ប្រភេទនៅលើ online នៅវីដេអូបន្តបន្ទាប់អរគុណបងប្អូន